បាងឈឺចាប់ពីមរដូវនិងគ្រុនក្តៅជា Roulette Cruise 2013 ថ្មីទំនើបទាន់សម័យកម្លាំងខ្លាំងស៊ីប្រេងតិចគុណភាពខ្ពស់ស័ក្តិសមបំផុតសម្រាប់យុវវ័យសម័យថ្មីអូរ៉ៃវិមានភ្នំពេញលំនៅឋាននៃសុភមង្គលគម្រោងអភិវឌ្ឍលំនៅឋានរបស់ក្រុមហ៊ុន Lee Hua Group EasyCom គឺជាក្រុមហ៊ុនអ៊ីនធឺណិតល្អផ្ដាច់គេនិងធំជាងគេបង្អស់នៅកម្ពុជាឥឡូវនេះអតិថិជនដែលរស់នៅផ្សារក្រុងសួងនិងក្រុងប៉ោយប៉ែតអាចទស្សនាទូរទស្សន៍ Digital One TV ព័ត៌មានបន្ថែមសូមទូរស័ព្ទមកលេខ023 999 897ទឹកដោះគោស្រស់ 100% លីហួរហាងបញ្ចាំទទួលបញ្ចាំចលនាវត្ថុនិងអចលនវត្ថុ Belty មានបង្រៀនចំណេះទូទៅភាសាអង់គ្លេសទូទៅថ្នាក់ជំនាញឯកទេសថ្នាក់កុំព្យូទ័រថ្នាក់ត្រៀមប្រឡងតេស្តអន្តរជាតិទូរស័ព្ទលេខ023 99 99 86 023 99 99 75 website www.belty.edu.kh CP ធ្វើឲ្យជីវិតកាន់តែប្រសើរឡើងបាទប្រិមត្តទូទេសជនជាបន្តទៅនេះសូមគោរពអញ្ជើញតាមដានទេសនាព័ត៌មានរបស់សភាអ៊ីនធឺណិតជាបន្តទៅទៀតបាទក្នុងវគ្គនេះសូមអញ្ជើញជួបជាមួយនឹងភ្នាក់ងាររបស់យើងប្រចាំការនៅខេត្តសៀមរាបគឺលោកសុនឈៀងធ្វើសេចក្តីរាយការណ៍អាឡូលោកឈៀងបាទសូមគោរពលោកជំរាបសួរលោករដ្ឋាភិបាលផងដែរបាទសូមជម្រាបសួរលោកសុនឈៀងបាទអរគុណលោកសុនឈៀងយ៉ាងម៉េចទៅអាកាសធាតុនៅខេត្តសៀមរាបព្រឹកនេះបាទអាកាសធាតុនៅខេត្តសៀមរាបព្រឹកនេះលោកនាយកសតុបនៅឡើយទេបាទហាក់ដូចជាចង់ភ្លៀងលោកនាយកបាទអរគុណបាទប្រហែលជានឹងភ្លៀងនៅពេលខាងមុខនេះបាទចំពោះព័ត៌មានលោកសញ្ជៀងមានព័ត៌មានអ្វីដើម្បីគោរពជំរាបជូនប្រិយមិត្តយើងបាទសម្រាប់ចេញព័ត៌មានពីខេត្តសៀមរាបនៅពេលព្រឹកនេះខ្ញុំមានព័ត៌មាន2ខ្លីទេបាទព័ត៌មានទី1ខ្ញុំសូមលើកយកពីសកម្មភាពរបស់អាយដាមអ្នកអង្គការសៀងណាំអ្នកតំណាងរាជមណ្ឌលសៀមរាបបាទគាត់បានដឹកនាំក្រុមការងារអញ្ជើញទៅចុះទៅស្រុកក្រឡាញ់បាទដើម្បីសំណេះសំណាលនិងថ្លែងអំណរគុណដល់ប្រជាពលរដ្ឋនៅស្រុកក្រឡាញ់បាទខ្ញុំសូមបញ្ជាក់ផងដែរថាស្រុកក្រឡាញ់គឺមានចំនួន10ឃុំស្មើនឹង97ភូមិបាទហើយអ្វីដែលសំខាន់គឺអាដាមទាំងណាំបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ប្រជាពលរដ្ឋនៅស្រុកក្រឡាញ់ទាំងមូលគាំទ្របោះឆ្នោតជូនគណៈបកប្រជាជនរហូតដល់មានចំណាត់ថ្នាក់លេខ1បើប្រៀបធៀបឃុំទាំង12បាទឃុំស្រុកទាំង12របស់ខេត្តសៀមរាបបាទគឺយើងឃើញថាខេត្តសៀមរាបមាន100ឃុំបាទហើយអ្វីដែលសំខាន់គឺស្រុកក្រឡាញ់គឺឈ្នះដាច់គេតែម្ដងគឺក្រុមការងាររបស់អាយដាមទាំងណាំគឺដែលទទួលបន្ទុកស្រុកក្រឡាញ់បាទថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅហើយអ្វីដែលសំខាន់គឺអាយដាមអ្នកអង្គការទាំងណាំក៏បានបន្តដោយធ្វើការអភិវឌ្ឍនៅស្រុកក្រឡាញ់បន្តទៀតហើយលោកបានបញ្ជាក់ផងដែរថានេះគឺជាការខិតខំប្រឹងប្រែងរបស់ក្រុមការងារក៏ដូចជាសមាជិករបស់គណៈបកប្រជាជនទាំងអស់បាទហើយដើម្បីតបស្នងសងគុណដល់ប្រជាពលរដ្ឋក៏ដូចជាអាជ្ញាធរដែនដីនិងសមាជិកគណៈបកប្រជាជននៅក្នុងស្រុកក្រឡាញ់គឺអាយដាមនឹងបន្តខិតខំអភិវឌ្ឍទាំងហេដ្ឋារចនាសម្ព័ន្ធនិងអ្វីសពបែបយ៉ាងដើម្បីឲ្យប្រជាពលរដ្ឋមានភាពមិនថាតែស្រុកក្រឡាញ់ទេរួមទាំងខេត្តទាំងមូលទាំងម្ដងលោកនាយកបានហើយអ្វីដែលសំខាន់គឺលោកអាយដាមអ្នកអង្គការសង្ណាំក៏បាននាំយកនៅថាវិការប្រមាណជា52លានបាទ5សែនរៀលជូនដល់ឃុំទាំង10របស់ស្រុកក្រឡាញ់បាទតែក្នុងមួយភូមិទទួលបាន50,000រៀលនិងគណៈបកប្រជាជនស្រុកគឺទទួលបាន4លានរៀលបាទដោយឡែកម្សិលមិញនេះដែរបាទសម្រាប់ព្រឹត្តិការណ៍នៅក្នុងខេត្តសៀមរាបបន្ទាប់ពីការបោះឆ្នោតយើងឃើញថាភ្ញៀវទេសចរជាតិបាទនិងអន្តរជាតិក៏បានចូលមកទេសនានៅខេត្តសៀមរាបយ៉ាងច្រើនហើយអ្វីដែលសំខាន់គឺទស្សនៈរបស់ភ្ញៀវទេសចរអន្តរជាតិក៏ថាគាត់មិនបានល្វីល្បុលនឹងនយោបាយនេះស្មៃទេក៏ប៉ុន្តែអ្វីដែលសំខាន់គឺថាគាត់មើលឃើញពីការងាររីកចម្រើននៅក្នុងខេត្តសៀមរាបក៏ដូចជាប្រតិកម្មជាទាំងមូលហើយក្នុងនោះលោកបានបញ្ជាក់ផងដែរថាដោយសារតែមានស្ថិរភាពល្អនយោបាយដឹកនាំរបស់រដ្ឋាភិបាលក៏ដូចជាអ្វីគ្រប់សពបែបយ៉ាងគឺគាត់មិនមានការភ័យភិតទេគឺគាត់មកលេងស្រុកខ្មែរបាទហើយដើម្បីឲ្យបញ្ជាក់កាន់តែច្បាស់យើងសូមឲ្យទស្សនិកជនគឺស្ដាប់ប្រសាសន៍របស់ភ្ញៀវបរទេសដែលគាត់ចូលមកក្នុងស្រុកខ្មែរបាទជឿទៀតやっぱり新鮮な気持ちថាមានអារម្មណ៍ថាគិតមកទស្សនាទីនេះគឺថាដូចថាប្រទេសយើងមានប្រវត្តិសាស្ត្រដ៏ជាក់លាក់ហើយនឹងថាធម្មជាតិល្អអញ្ចឹងគិតមានអារម្មណ៍ថាគួរថាអស្ចារ្យមែនទេやっぱカンボジアにជាលើកដំបូងអ្វីដែលសំខាន់ជាងគេគិតចង់មើលអង្គរវត្តហើយនឹងប្រាសាទដែលនៅខេត្តសៀមរាបយ៉ាងនេះហើយម្យ៉ាងវិញទៀតគិតថាខ្មែរយើងថាមានការបោះឆ្នោតក៏ពិតមែនថារបៀបបោះឆ្នោតនៅកម្ពុជាយើងគឺគិតថាដូចនៅ
ប្រទេសគាត់គឺថាមានភាពស្ងប់ស្ងាត់ហើយល្អគេថាគ្មានភាពចលាចលណាចឹងហើយគាត់អត់ខ្វល់ពីរឿងបោះឆ្នោតគាត់ខ្វល់ថាគាត់ថាចំណារងរបស់គាត់គឺតែមកមើលប្រាសាទតែមួយគាត់すぐにはないけれどもでもやっぱりまた来たいとលើកនេះគាត់ថាដោយសារតែពេលវេលាគាត់អត់សូវមានអញ្ចឹងគាត់ថាពេលក្រោយគាត់នឹងមកម្ដងទៀតដោយចំណាយពេលច្រើនឬថាឥឡូវគាត់មកលើនេះថា2ថ្ងៃ3ថ្ងៃទេតែពេលក្រោយគាត់នឹងចំណាយពេលមកបានប្រហែលជាមួយអាទិត្យក៏ច្រើនជាងនឹងអាចធ្វើទៅបានអាចច្រើនやっぱりそれはテレビとかあと雑誌で見るより実際見たគាត់និយាយថាគាត់ចង់ដឹងថាប្រទេសកម្ពុជាយើងថាមានភាពងាយស្រួលក្នុងការរស់នៅគាត់ផ្ដាំផ្ញើមិត្តភក្តិគាត់នៅពេលថាមកមើលផ្ទាល់ខ្លួនឯងវាល្អជាងមើលតាមរូបថតចាគាត់ថាមហូបរបស់ខ្មែរនឹងគឺឆ្ងាញ់ក៏មានចំណាប់អារម្មណ៍ថាមហូបខ្មែរនឹងគឺឆ្ងាញ់楽しいと思ってたんですけどនៅជប៉ុនក៏មានអារម្មណ៍ថាសប្បាយណាប៉ុន្តែពេលមកដល់ខ្មែរមានអារម្មណ៍ថារំភើបកាន់តែរំភើបហើយសប្បាយទៀតちょっと治安に関してはやっぱり And you are impressed with all this ancient គាត់មានការរីករាយណាស់ដែលបានមកទស្សនានៅប្រទេសកម្ពុជាហើយធ្វើឲ្យគាត់មានអារម្មណ៍នាំក្រុមគ្រួសារគាត់មកមើលនៅបេតិកភណ្ឌរបស់ប្រទេសជាតិយើងហើយដែលស្ថាបត្យកម្មទាំងនេះធ្វើឲ្យគាត់បានរៀនសូត្របានអានតាមឯកសារមួយចំនួននិងតាមmagazine មួយចំនួននោះធ្វើឲ្យគាត់មានការចង់ដឹងចង់ចេះរហូតដល់ថ្ងៃនេះគាត់សម្រេចចិត្តនាំគ្រួសារគាត់មកដើម្បីពិនិត្យមើលថាតើអ្វីដែលគាត់រៀនគាត់អាននោះវាមានភាពជាក់ស្ដែងអត់ដល់ពេលគាត់មកគាត់បានទទួលអ្វីដែលគាត់គិតថាវាជាបេតិកភណ្ឌដ៏មហោរបស់មនុស្សជាតិពិតប្រាកដមែនអស់ហើយបាទអូល្អណាស់បាទនេះជាចំណាប់អារម្មណ៍របស់ភ្ញៀវទេសចរបាទតែក្នុងនោះជប៉ុននិយាយខ្លីក៏តែខ្មែរនិយាយវែងយ៉ាងដែរតែពេលវេលាយើងខ្លីដូច្នេះកាត់សម្លេងគាត់ទៅតែយើងយកខ្លឹមសារជាខ្មែរដើម្បីនឹងឲ្យបងប្អូនបានជ្រាបបាទល្អណាស់អរគុណលោកសុនជាងបាទអរគុណសូមគោរពលាលោកជួយជម្រាបលាលោកប្រកាន់ទស្សនៈបាទសូមជម្រាបលោកជាងបាទនេះបង្ហាញឲ្យឃើញថាសន្តិភាពនិងស្ថិរភាពនយោបាយនៅក្នុងប្រទេសគឺពិតជានាំមកនៅភ្ញៀវទេសចរយ៉ាងច្រើនសន្ធឹកធាប់និងថវិកាចូលដល់ជាតិរបស់យើងយ៉ាងច្រើនបាទអរគុណយើងងាកទៅខាងលោកឡៃលីបាទខាងកំពង់សោមអូបទីមន្ជ័យបាទសំទោសបាទខេត្តបន្ទាយមានជ័យធ្វើសេចក្តីរាយការណ៍អាឡូលោកឡៃលីអាឡូលោកឡៃលីបាទដូចជាមានបញ្ហាបច្ចេកទេសក្នុងនោះអាឡូលោកឡៃលីបាទមិនទាន់ជាប់បានទេលោកយុទ្ធដូចជាខ្ញុំចង់ងាកមកពីបញ្ហាទេសចរខេត្តសៀមរាបវិញទីលោកយុទ្ធខ្ញុំចង់មានចំណាប់អារម្មណ៍ថាភាគតោះលោកជាអត់មានចាប់អារម្មណ៍ពីរឿងបញ្ហាអីដែលវាការព្រួយបារម្ភទេព្រោះហើយចំណុចនេះយើងកុំគិតថាអ្នកជាទេសចរលោកអត់ដឹងអីនេះលោកយុទ្ធព្រោះគេថាស្ថានទូតរបស់គេប្រទេសរបស់គេនេះគេតាមដានណាបញ្ហានេះដូចជាគេថាមានការអីគេនឹងប្រាប់ប្រជាប្រដ្ឋគេដឹងកន្លែងណាក៏ទៅប៉ុន្តែនៅសម្រាប់កម្ពុជាក្នុងបរិយាកាសបោះឆ្នោតនោះទោះមានអីការកៅអីចឹងយើងឃើញថាជាទេសចរលោកអត់មានបារម្ភខ្វល់លោកមើលដើរនេះបាទដូច្នេះឥឡូវលោកយុទ្ធយើងងាកមកលោកឡៃនេះវិញព្រោះបញ្ហាបច្ចេកទេសយើងអាចភ្ជាប់បានហើយបាទអាឡូលោកឡៃលីបាទសូមគោរពលោកជំរាបសួរលោករដ្ឋាសូមគោរពទស្សនិកជន CNC ផងលោកយុទ្ធបាទសូមជម្រាបសួរលោកឡៃលីបាទអរគុណលោកឡៃលីយ៉ាងម៉េចទៅអាកាសធាតុនៅទីក្រុងប៉ោយប៉ែតក៏ដូចជាខេត្តបន្ទាយមានជ័យបាទអាកាសធាតុទឹកនេះមេឃតែបន្តឆ្លងលោកយុទ្ធហើយម្សិលមិញមេឃក៏ពុំមានភ្លៀងដែរមានចង្ហាយវារលឹមតិចតួចប៉ុន្តែនៅភូមិសាស្ត្រនៅស្រុកអរ៉ាញ់នៅខេត្តតាកែវថាមានបរិយាកាសភ្លៀងនៅតែបន្តធ្លាក់ខ្លាំងចឹងលោកយុទ្ធបាទអរគុណចំពោះស្ថានភាពទឹកចំនួនវិញយ៉ាងដូចម្តេចដែរបាទស្ថានភាពបរិយាកាសទឹកចំនួននៅម្សិលមិញនេះគឺថាឥទ្ធិពលទឹកធ្លាក់មកប្រទេសថៃពិសេសវាស្រុកអរ៉ាញ់នៅតែបន្តធ្លាក់មកកផលប៉ះពាល់ដល់ចំណុចតំបន់ទំនាបរបស់ខាងត្បូងក្រុងប៉ោយប៉ែតគឺតំបន់ក្បែរនឹងមាត់អូតាមបន្ទាត់ព្រំដែនដែលមានប្រជាពលរដ្ឋប្រមាណ7,500គ្រួសារដែលកំពុងរស់នៅពិសេសគឺថាក្រុមគ្រួសារកងកម្លាំងប្រដាប់អាវុធជួបមុខតែម្ដងលោកយុទ្ធក្នុងបរិយាកាសដែលប្រជាពលរដ្ឋកំពុងប្រឈមការលំបាកនោះគឺថាអាជ្ញាធរខេត្តដឹកនាំក្រមការចង្អុលហាយវាអឯកឧត្តមត្រីមិនគឺថាបានលោកងៅមេងជ្រួញហើយនឹងលោកមេវិជាការវរៈព្រំដែនក៏ដូចជាមេវិជាការវត្តហាត់ក្រុងប៉ោយប៉ែតបានដឹកនាំកម្លាំងដែលមានទូកមានក្បូនមានអីដើម្បី
ជួយដឹកជញ្ជូននិងត្រៀមដឹកជញ្ជូននៅប្រជាពលរដ្ឋណាដែលគាត់មានបំណងចាក់ចែងពីលំនៅឋានដើម្បីជៀសវាងបញ្ហាប្រឈមលោកយោបាទហើយឥឡូវឋានភាពព្រឹកនេះទឹកនៅតែបន្តធ្លាក់មកដែរប៉ុន្តែពុំមានបញ្ហាសន្ទុះឡើងខ្លាំងប៉ុន្មានទេគឺថាមួយថ្ងៃឡើង3 4 5ទឹកប៉ុណ្ណឹងទេបើសិនជាមានកត្តាភ្លៀងទឹកនឹងអាចចាល់លៀងជាងនេះប៉ុន្តែមិនមានវត្តមានភ្លៀងទេក៏មានចំហាយរលឹមតិចបន្តួចដែលក្នុងភូមិសាស្ត្រទឹកដីថៃតែបន្តភ្លៀងរាល់ថ្ងៃលោកយុបាទបាទលើស្ថានភាពនឹងនៅត្រឹងនៅឡើយហ៎ស្ថានភាពទឹកបាទស្ថានភាពមិនត្រឹងទេនៅបន្តឡើងជាសន្សំហើយក្នុងនោះมันមានការប្រហែលពីអាជ្ញាធរមូលដ្ឋានឬក៏ថាក្រុមការងារមូលដ្ឋានឬថានៅចុងតជាប់តាមបានក្លបមើលពីការពិសេសបដោតទៅលើក្រុមគ្រួសារស្រីមីម៉ាយនិងក្រុមគ្រួសារដាក់មានប្តីចំណាក់ស្រុកទៅប្រទេសថៃគឺថាបានជួយពួកគាត់មកទីសុខភាពហើយក៏បានសម្រួលទៅដល់ជាបរិបទចិត្តខាងហ្នឹងឲ្យទទួលយកនៅក្រុមគ្រួសារដែលមានកូនខ្ចីមានអីដែលជាលាចេញពីទឹកនៅបានស្នាក់នៅជាមួយផងព្រោះទីទួលសុខភាពមិនល្អដោយលំនៅឋានរបស់ជាបរិបទគ្នាឯងទៅមានការស្រឡាញ់រាប់អានគ្នាផ្ដល់ឱកាសឲ្យគ្នារស់នៅជាមួយគ្នាជាកត្តាល្អមានសុខភាពលោកយុវបាទអរគុណបាទក្នុងបរិយាកាសអាកាសធាតុនេះមិនតែមិញក៏មានបរិយាកាសប្រឡងបាក់ដប់ដែរគឺថាឯកឧត្តមត្រីនរិនគណៈបាខេត្តក៏បានចូលរួមក្នុងពិធីបើកពញាសាដើម្បីផ្ដល់ឱកាសឲ្យទស្សនិកជនឬក៏ដូចជាបេក្ខជនប្រឡងដូចជាក្រុមការងារបានដឹងថាអ្វីដែលជាពញាសាដែលយកមកដាក់ប្រឡងនៅម្សិលមិញនៅថ្ងៃនេះគឺថាជាពញាសាមួយប្រកបទៅដោយសុវត្ថិភាពគឺមានសោឃ្លុំបេហើយមានបេក្ខជនមានក្រុមការងារគ្រប់ដំណាក់ណាត់ពិនិត្យមើលធ្វើជាសាកស្ដីពីធានានៅសុវត្ថិភាពហើយក្នុងនោះពេលល្ងាចក៏យើងបានឃើញវត្តមានឯកឧត្តមរដ្ឋមន្ត្រីសិទ្ធិដែលលោកបានបំពេញបេសកកម្មចុះតាមផ្លូវជាតិលេខ5តាមមណ្ឌលប្រឡងដើម្បីពិនិត្យមើលស្ថានភាពនៅក្នុងនោះឯកឧត្តមរដ្ឋមន្ត្រីក៏បានវិទ្យាល័យពីស្ថានភាពទូទៅក្នុងបរិយាកាសប្រឡងឆ្នាំនេះបើប្រៀបធៀបទៅបណ្ដាឆ្នាំមុនគឺថាបរិយាកាសប្រឡងឆ្នាំនេះគឺថាមានស្ថានភាពល្អប្រសើរទាំងខាងក្នុងទាំងខាងក្រៅគឺប្រជាពលរដ្ឋមិនឆ្វេងឆ្វាយមិនទៅអើតមើលប្រមាណហើយខាងក្នុងក៏មានទិដ្ឋភាពស្ងាត់ល្អនេះជាបរិយាកាសមួយដែលឯកឧត្តមរដ្ឋមន្ត្រីបានវិទ្យាល័យថាស្ថានភាពប្រឡងបាក់ដប់មានស្ថានភាពល្អជាងឆ្នាំមុនហើយចុងក្រោយយើងអនុញ្ញាតពីបរិយាអរវិញគឺអ្វីដែលយើងកត់សម្គាល់ក៏ដូចប្រជាពលរដ្ឋទូទាំងខេត្តសៀមជ័យតាមព្រមដែលបានមោទនភាពពីការរៀបចំបោះឆ្នោតថាគណៈប្រជាជនឈ្នះឆ្នោតគឺមានសេរីភាពពិតប្រាកដថាអ្នកឲ្យតែឈ្នះគឺថាអ្នកណាក៏អាចរស់នៅជាមួយបានដែរអាចមានការរកស៊ីនឹងស្រួលមិនមានការផិតភ័យទេស្ដីនៃការសូមសង្ខេបប៉ុណ្ណេះលោកយុទ្ធសូមអរគុណសូមគោរពលាទិដ្ឋានជនទីអរគុណបាទអរគុណលោកឡៃលីបាទយើងងាកទៅខេត្តពោធិ៍សាត់មួយទៀតលោកប៊ុនធឿនបាទលោកប៊ុនធឿនធ្វើសេចក្តីរាយការណ៍លោកប៊ុនធឿនបាទសូមគោរពលោកយុទ្ធនិងសូមគោរពបរដ្ឋានិងសូមគោរពសិទ្ធិជន CNC ទាំងអស់ផងបាទសូមជម្រាបសួរលោកប៊ុនធឿនបាទអរគុណលោកប៊ុនធឿនយ៉ាងម៉េចទៅអាកាសធាតុនៅខេត្តពោធិ៍សាត់ព្រឹកនេះបាទយើងឃើញថាអាកាសធាតុនៅខេត្តពោធិ៍សាត់វេលាស្មាននេះគឺថាមេឃឆ្លាស់តែល្អដំណងលោកយុទ្ធឃើញថាថ្ងៃរិះពេញលឺដំណងលោកយុទ្ធបាទហើយយើងឃើញថាប្រហែលថ្ងៃនេះឃើញថាអាកាសធាតុនៅខេត្តពោធិ៍សាត់ហ្នឹងបន្ទាប់ពីមានភ្លៀងធ្លាក់ជប់នេះរយៈពេល3 ទៅ 4ថ្ងៃនេះយើងឃើញថាទឹកស្ទឹងពោធិ៍សាត់នេះគឺថាឡើងលឿនដំណងលោកយុទ្ធហើយបើយើងគិតពីកម្ពស់វិញបានថានៅថ្ងៃទី4ហ្នឹងក៏ទឹកស្ទឹងហ្នឹងនៅទឹកហ្នឹងនៅជាកណ្ដាលជ្រាំងនៅឡើយទេមកដល់ថ្ងៃទីថ្ងៃទី4រហូតមកដល់ទឹកថ្ងៃទី5នេះយើងឃើញថាទឹកហ្នឹងគឺថាបានឡើងពីជ្រាំងដំណងដែលក្នុងនោះយើងឃើញថាជាបរិបទយើងមួយចំនួនដែលនៅតាមវត្តស្ទឹងហ្នឹងគឺថាបានទឹកនេះបានលិចទៅដល់ផ្ទះគាត់ផងដែរលោកយុទ្ធបាទយ៉ាងនៅអត់ទាន់ប្រកាសអសន្ននៅឡើយទេអីបាទនៅទីលោកយុទ្ធឃើញថាឥឡូវនេះមកដល់ថ្ងៃទី6នេះយើងឃើញថាទឹកនឹងអាចស្រកវិញបានបន្តិចវិញហើយលោកយុទ្ធបាទប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយយើងឃើញថានៅក្នុងនៅឋានរបស់បងប្អូនជាពលរដ្ឋយើងនៅតាមវត្តស្ទឹងមួយចំនួននោះនៅតែលិចនៅឡើយទេយុទ្ធប៉ុន្តែគាត់ថាវាមិនលិចជ្រៅប្រហែលទេកន្លែងខ្លះក៏ត្រឹមតែគង់កន្លែងខ្លះក៏ត្រឹមផ្លូវយ៉ាងដែរលោកយុទ្ធបាទអូខេអរប៉ុណ្ណឹងហើយលោកប៊ុនធឿនបាទចំពោះព័ត៌មានមួយទៀតនេះទាក់ទងទៅនឹងសម័យដងទុតិយភូមិឆ្នាំទឹកសា2012 2013នេះនៅខេត្តពោធិ៍សាត់នេះយើងឃើញថាមកដល់ថ្ងៃនេះមានរយៈពេល2ថ្ងៃហើយក៏ចំពោះស្ថានភាពបរិយាកាសទូទៅនៃការប្រឡងនេះយើងឃើញថាមកដល់ពេលនេះគឺមានភាពស្ងប់ស្ងាត់ល្អប្រសើរពុំមានបញ្ហាអីឆ្លៃឆ្វាយនៅខាងក្រៅខាងក្នុងទេលោកយកឲ្យយើងព្រៀបធៀបទៅនឹងការប្រឡងឆ្នាំមុននេះគឺថាមានភាពល្អប្រសើរហើយតាមអ្វីដែលយើងបានកត់សម្គាល់នោះ
ឃើញថារយៈពេលប្រហែលថ្ងៃនេះជំនាញសារពុំមាន3ធ្លាយមកខាងក្រៅទេលោកយកបាទហើយទៀតក៏យើងឃើញថាបងប្អូនអ្នកព្យាបាលរបស់សិស្សានុសិស្សហ្នឹងគាត់មានការថយចុះដែរបាទហើយយើងឃើញថាឆ្នាំមុនគឺថាមានភាពអនៅខាងក្រៅហើយប៉ុន្តែមកដល់ពេលនេះយើងឃើញថាមានការថយចុះជួយគាត់សម្គាល់តែនេះគឺជាចំណុចមួយហើយនឹងចំណុចមួយទៀតដែលតាមប្រសាសន៍របស់លោកស៊ុងសុធីលោកបានដឹងថានៅក្នុងឆ្នាំនេះហ្នឹងគឺមានសិស្សប្រឡងចំនួន2829នាក់លោកយកហើយក្នុងនោះគឺថាចែកចេញជា6មណ្ឌលបាទក្នុងពុសានមាន3មណ្ឌលសុខកានមាន1មណ្ឌលក្នុងកវាញ់មាន1មណ្ឌលនិងសុខកនមាន1មណ្ឌលហើយបើពេលទៀតទៅនឹងការប្រឡងឆ្នាំទៅមិញហ្នឹងគឺថាមានការថយចុះចំនួន271នាក់ហើយចំពោះលទ្ធផលវិញយើងក៏សង្កត់ឃើញថានៅក្នុងឆ្នាំទៅមិញគឺថាលទ្ធផលទទួលបាន99%នៃការប្រឡងទូរភូមិឆ្នាំទៅមិញលោកយកបាទសន្ទុះគឺ79%លោកយកបាទអរគុណលោកធានដែលបានផ្ដល់នៃព័ត៌មានទាំងអស់នេះណាបាទជូនពរបាទសូមអរគុណសូមគោរពលាលោកយកបាទអរគុណប្រិយមិត្តទស្សនិកជនកម្មវិធីយើងសូមអនុញ្ញាតសម្រាប់ក្នុងវគ្គនេះត្រឹមប៉ុណ្ណេះសិនទីទៀតជួបគ្នាបន្តក្នុងវគ្គថៃទៀតដល់មកហើយយើងស្រស្អាតយើងរីករាយយើងលើកដៃរត់យើងស្រស្អាតយើងរីករាយរូបនេះគ្នាខ្លាំងយើងស្រស្អាតយើងរីករាយយើងរូបនេះលំហាត់កីឡាយើងរក្សារាងកាយស្អាតនិងសុខភាពល្អយើងរូបនេះស្អាតទឹកដោះគោស្រស់សុទ្ធវីណាមីផ្ដល់នូវសុខភាពល្អនិងរូបរាងកាយស្អាតជានិច្ចទោះបីខ្ញុំត្រូវកម្ដៅថ្ងៃនិងលំអងធូលីច្រើនយ៉ាងណាក៏ដោយពេលនេះខ្ញុំមានការជឿជាក់ទ្វេឡើងព្រោះប្រាំម្សៅ Poptin Care Powder ជាប្រចាំធ្វើឲ្យស្បែកសម៉ត់ផផង់ភ្លឺរលោងកុំភ្លេចប្រាំម្សៅ Pop រាល់ថ្ងៃណាPop សូមនៅថែរក្សាសម្រស់អ្នកចិត្តបានអត់បងមានកាយដែរខ្ញុំត្រូវការបញ្ចាំរថយន្តបានតែការប្រាក់ 10% សូមអញ្ជើញទៅក្រុមហ៊ុនលីហួរហាងបញ្ចាំវិញការប្រាក់ត្រឹមតែ 2% សេវាកម្មរហ័សពិសេសគឺមានសុវត្ថិភាពល្អធ្វើឲ្យលោកអ្នកមានទំនុកចិត្តលីហួរហាងបញ្ចាំដោះស្រាយបញ្ហានាំមកនូវស្នាមញញឹមបាក់វេសនការចំណេះទូទៅនឹងវគ្គថ្មីភាសាអង់គ្លេសមកដល់ហើយចូលរៀនថ្ងៃទី5សីហា2013 Belty មានបាវវចនាគុណភាពប្រសិទ្ធភាពឧត្តមភាពសិលធម៌គុណធម៌និងមាន5កម្មវិធីធំ1ចំណេះទូទៅកម្មវិធីក្រសួងអប់រំមានពីថ្នាក់ទី1ដល់ថ្នាក់ទី12បន្ថែមភាសាអង់គ្លេសនិងកុំព្យូទ័រ2ភាសាអង់គ្លេសពេញម៉ោងនិងក្រៅម៉ោងគ្រប់កម្រិតសិស្ស Level 12ទទួលបានវិញ្ញាបនបត្រ2ចេញដល់ Belty និងអន្តរជាតិ TOEFL IELTS 3អ្នកជំនាញឯកទេសគោរពកសលនិងរដ្ឋបាល4កុំព្យូទ័រមាន12កម្មវិធី5អ្នកត្រៀមប្រឡងតែអន្តរជាតិTOEFL និង IELTS Belty, the best quality of education in Cambodia. ណោះព្រិចផ្ដល់ជូននៅកម្មវិធីអប់រំដល់ប្រសើរជាមួយនឹងសម្ភារៈកម្រិតលេខ1នៅលើទីធ្លាសាលាដែលស្ងប់ស្ងាត់និងសុវត្ថិភាពដែលមិនដូចកន្លែងណាផ្សេងទៀតនៅប្រទេសកម្ពុជាកម្មវិធីសិក្សាដែលមានស្តង់ដារប្រកួតប្រជែងថ្នាក់ពិភពលោកផ្ដល់ឱកាសឲ្យសិស្សដែលបញ្ចប់ការសិក្សាអាចប្រឡងចូលមហាវិទ្យាល័យមួយចំនួនធំដែលមានកិត្តិនាមលើសកលលោកសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ023 886 000អ្នកបានខិតខំធ្វើការរកប្រាក់ដើម្បីអនាគតក្រុមគ្រួសារអ្នកមិនថាមានហានិភ័យអ្វីកើតឡើងអ្នកត្រូវប្រកាសថាអនាគតរបស់ពួកគេនៅតែមាន Infinity Insurance ភាពកក់ក្ដៅដែលមានការធានាលេខទីនោះមានព័ត៌មានតែធំជាងនេះទៅទៀត
ជីបស៊ីមសេខាធំគ្មានអ្វីធំជាងនេះទេលើចាំអីទៀតទិញស៊ីមសេខាធំឥឡូវនេះពីក្រុមហ៊ុនទូរស័ព្ទចល័តលំដាប់ថ្នាក់លេខ1នៅកម្ពុជាគម្រោងទី2ដែលលោកអ្នកកំពុងរងចាំបានមកដល់ហើយបូរីវិមានភ្នំពេញ The Commercial Zone ជាសំណង់លំនៅឋានដែលត្រូវបានបង្កើតទីផ្សារនិងទីប្រជុំជនសម្រាប់ទាំងការរស់នៅនិងធ្វើអាជីវកម្មសូមរួសរាន់មកជ្រើសរើសទីតាំងល្អនិងម៉ូដផ្ទះបែបទាន់សម័យដែលមានដូចជា Villa Diamond Villa Crystal Villa Silver និងផ្ទះល្វែងសូមអញ្ជើញមកឥឡូវនេះដើម្បីទទួលបានការបញ្ចុះតម្លៃរហូតដល់ 10% បង់ប្រាក់មុន 5% បង់ប្រចាំខែត្រឹមតែ$324ជាពិសេសអត្រាការប្រាក់ 0% បុរីវិមានភ្នំពេញលំនៅឋាននៃសុភមង្គលស្រាបៀរអង្គរប្រទេសខ្ញុំស្រាបៀរខ្ញុំបេះដូងខ្មែរ ម្សៅម៉ត់ហុយ Pop-Tin Care រូបមន្ត UV Protection Insulai អាហារូបត្ថម្ភដែលមានគ្រប់ជីវជាតិសម្រាប់សុខភាពឪពុកម្ដាយជាទីស្រឡាញ់របស់អ្នក អមរិតនៅជាមួយអ្នកដើម្បីអ្នក ដូលីប្រានបំបត្តិឈឺក្បាលឈឺចាប់ពីមរដូវនិងគ្រុនក្តៅ Chevrolet Cruze 2013 ថ្មីទំនើបទាន់សម័យកម្លាំងខ្លាំងស៊ីប្រេងតិចគុណភាពខ្ពស់ស័ក្តិសមបំផុតសម្រាប់យុវវ័យសម័យថ្មី បុរីវិមានភ្នំពេញលំនៅឋាននៃសុភមង្គលគម្រោងអភិវឌ្ឍលំនៅឋានរបស់ក្រុមហ៊ុន Lee Hua Group EasyCom គឺជាក្រុមហ៊ុនអ៊ីនធឺណិតល្អផ្ដាច់គេនិងធំជាងគេបង្អស់នៅកម្ពុជា ឥឡូវនេះអតិថិជនដែលរស់នៅផ្សារក្រុងសួងនិងក្រុងប៉ោយប៉ែតអាចទស្សនាទូរទស្សន៍ Digital One TV ព័ត៌មានបន្ថែមសូមទូរស័ព្ទមកលេខ 023 999 897 ទឹកដោះគោស្រស់ 100% លីហួរហាងបញ្ចាំទទួលបញ្ចាំចលនាវត្ថុនិងអចលនវត្ថុ Belty មានបង្រៀនចំណេះទូទៅភាសាអង់គ្លេសទូទៅថ្នាក់ជំនាញឯកទេសថ្នាក់កុំព្យូទ័រថ្នាក់ត្រៀមប្រឡងតេស្តអន្តរជាតិទូរស័ព្ទលេខ 023 99 99 86 023 99 99 75 Website www.belty.edu.kh CP ធ្វើឲ្យជីវិតកាន់តែប្រសើរឡើងប្រិមត្តទស្សនិកជនវគ្គនេះជាវគ្គថៃបាទរឿងថៃក៏មានតែរឿងដែលសភារបស់គេនឹងបើកសម័យប្រជុំហើយនឹងយកនៅប្រធានបទដែលដើម្បីនឹងបាទការលើកលែងទោសដើម្បីនឹងយកមកពិភាក្សានៅក្នុងសភារបស់គេដើម្បីធ្វើសេចក្តីបង្រៀនច្បាប់នេះហើយក៏របៀបវិរៈនេះបានដាក់ចូលទៅក្នុងរបៀបវិរៈដំបូងរបស់គេហើយក៏គណៈបកប្រឆាំងគឺគណៈបកលោកអភិសិទ្ធវិជ្ជាជីវ៉ាបានទាមទារឲ្យដកបើមិនដកទេនឹងមានការប្រឆាំងទាំងក្នុងសភានិងក្រៅសភាបាទដូច្នេះរឿងនេះគឺធ្វើឲ្យមានការតានតឹងយ៉ាងខ្លាំងផ្នែកខាងនយោបាយនៅក្នុងប្រទេសថៃដែលក្នុងនោះលោកវរឆៃដែលជាអ្នកបង្រៀងនៅច្បាប់បរិយាទានភ័យទោសដល់អ្នកនយោបាយដែលលើកលែងអ្នកដឹកនាំបាទក្នុងនោះគឺអត់មានអាយដាមថាក់ស៊ីននៅក្នុងនោះទេក៏ដូចជាលោកចតុផលលោកណដ្ឋវុឌ្ឍដូច្នេះវាជារឿងដែលច្បាស់ហើយដែលក្នុងនោះបានបកស្រាយជាយូរខែមកហើយតែទោះជាយ៉ាងណាគឺលោកអភិសិទ្ធដែលជាមេគណៈបព្វឆាំងគឺនៅតែធ្វើមិនយល់តែអញ្ចឹងហើយក៏ចេះតែនាំរឿងនឹងមកនិយាយថាវាជាការពាក់ព័ន្ធក៏ដូចជាការធ្វើការលើកលែងទោសឲ្យអាយដាមថាក់ស៊ីនលាក់បាទជាមួយគ្នានោះដែរពួកដែលនៅខាងក្រៅរបងហើយក៏បានប្រកបប្រកាសគ្នាដើម្បីនឹងមកប្រជុំទាមទារដើម្បីនឹងដេញលោកជំទាវជីងរ៉ាក់ឲ្យរំលាយសភាក៏ដូចជាចេញពីតំណែងនាយករដ្ឋមន្ត្រីដែលគេមើលឃើញថាការដឹកនាំរបស់លោកជំទាវជីងរ៉ាក់នេះគឺធ្វើទៅតាមអ្វីដែលបងគឺអាយដាមថាក់ស៊ីនជាអ្នកបញ្ជាបាទជាអ្នកបញ្ជាហើយក្នុងនោះជាក់ស្ដែងនៅប្រទេសថៃធ្វើបិទតែមានអាយដាមថាក់ស៊ីនបញ្ជាមកមែនក៏ប៉ុន្តែការងារផ្នែកសេដ្ឋកិច្ចរបស់គេគឺដើរទៅមុខបាទដើរទៅមុខហើយក៏ការងាររបស់លោកជំទាវជីងរ៉ាក់គឺគាត់ធ្វើដោយមានការគ្រប់គ្រងពីប្រជាជនដោយសារគាត់គេមើលឃើញថាលោកជំទាវជីងរ៉ាក់ពុំរវីរវល់ពីរឿងនយោបាយទោះបីជាមានគេមើលងាយមើលថោកយ៉ាងណាក៏ដោយក្នុងនាមលោកជំទាវជានាយករដ្ឋមន្ត្រីនៃប្រទេសថៃលោកជំទាវមិនបានយកតិចមកស្ដាប់នៅក្នុងការរិះគន់ដែលប្រើពាក្យអសុរោះទៅដល់លោកជំទាវពីគណៈបកប្រឆាំង
តែលោកជំទាវនៅតែខំប្រឹងដើរធ្វើការងាររបស់លោកជំទាវទាំងក្នុងប្រទេសនិងក្រៅប្រទេសការទូតរបស់លោកជំទាវល្អប្រសើរមកល្អប្រសើររីឯសេដ្ឋកិច្ចវិញក៏ត្រឹមត្រូវដែរឥឡូវហ្នឹងវាមាននៅពាក្យចាមអារាមក៏ដូចជាការលើកឡើងរបស់អ្នកមួយចំនួនដែលពុំមានចេតនាល្អទៅនឹងការដឹកនាំរបស់លោកជំទាវយ៉ាងរ៉ាក់គឺគេតែតែបំផុសធ្វើឲ្យតែលោកជំទាវយ៉ាងរ៉ាក់ជារដ្ឋមន្ត្រីក្រសួងការពារជាតិនឹងក្តីក៏នៅតែមានពាក្យជាចាមអារាមថាទាហាននឹងធ្វើរដ្ឋប្រហារបាទលោកយុតកតងបញ្ហានេះគឺពីម្សិលមិញលោកមេបញ្ជាការកងទ័ពទៅជើងគោកលោកបានប្រយុទ្ធចៅចាបាទលោកបានចេញមកបដិសេធហើយគឺតាមរយៈគេហទំព័របាងកកប៉ុនហ្នឹងគឺថាលោកបាននិយាយថាកាលពីថ្ងៃច័ន្ទហ្នឹងគឺថាលោកចង់បញ្ជាក់ថាអ្វីទៅថាការដែលយើងគឺថាខំប្រឹងគឺថាបញ្ជ្រាបព័ត៌មានទៅដល់ឲ្យប្រជាពលរដ្ឋលោកមានការយល់ច្រឡំហ្នឹងគឺថាវាធ្វើឲ្យប៉ះពាល់ដល់កិត្តិយសកិច្ចការភាពរបស់ប្រទេសថៃនឹងរងជាពិសេសពីសំណាក់អ្នកវិនិយោគទុនក៏ដូចជាជាចអីគេថាគេបាត់បង់ការទុកចិត្តទៅលើប្រទេសថៃហើយធ្វើឲ្យប្រជាពលរដ្ឋលោកគឺថាស្ថិតក្នុងរបៀបមួយគឺថាព្រួយបារម្ភគឺថាទិញស្បៀងទិញអីទុកចឹងគាត់ថាមិនល្អទេហើយលោកសុំបដិសេធគឺថាកងទ័ពគឺថាគ្មានហេតុផលអីដែលត្រូវតែព្រោះរំរដ្ឋាភិបាលដែលកាត់ចេញពីការបោះឆ្នោតតាមលក្ខណៈប្រជាធិបតេយ្យនោះទេហើយលោកថាលោកនឹងឈរនៅក្នុងបុព្វហេតុជាមួយនឹងប្រជាពលរដ្ឋហើយបើទោះបីជាអ្នកណាធ្វើអីមួយទៅប្រេះប្រាំមកសូមឲ្យច្បាប់លោកប្រឈមមុខទៅមួយនឹងច្បាប់ទៅនេះជាការបញ្ជាក់របស់លោកប្រយុទ្ធច័ន្ទអូចាយ៉ាងច្បាស់តែអ្វីដែលគេឆ្ងល់ហ្នឹងវារត់ក្រោះ4 10គ្រឿង12គ្រឿងហ្នឹងបាទឃើញមែនបាទលោកក្នុងបញ្ហានេះលោកក៏បានលើកដែរថានោះគឺជាវាតែចលនាគេថាដែលថាសមយុទ្ធទេបាទសមយុទ្ធអីចេញទៅក្រៅទេបាទចេញទៅក្រៅទេហើយក៏ប៉ុន្តែទូតួថៃពីព្រឹកមិញនេះក៏បានចេញសេចក្តីប្រកាសមួយពីកងទ័ពជើងគោករបស់គេថាការចល័តរថក្រោះចំនួន12គ្រឿងនៅក្នុងទីក្រុងបាងកកនេះដោយសារថាមូលដ្ឋានរថក្រោះហ្នឹងគឺនៅក្រុងបាងកកនៅមិនចំកណ្ដាលក្រុងទេតែនៅជីក្រុងដែរក៏ប៉ុន្តែក្នុងការចល័តនេះវាត្រូវកាត់ក្រុងមកជាហៀងដែរដើម្បីទៅខេត្តមួយទៀតបាទដល់ឃើញអញ្ចឹងទៅគាត់ថាអុញមកហើយពីព្រោះគេហៅថារបួសស្នាមចាស់របស់គេនឹងនៅមិនទាន់ចប់នៅឡើយតែទោះយ៉ាងណាក្តីយើងក៏បានមើលឃើញថាក្រុមមេដឹកនាំអាវក្រហមក៏បានប្រកាសសំណូមពរទៅដល់ចលនារបស់គេគឺក្រុមអាវក្រហមប្រជាជននៅតាមខេត្តនានាហ្នឹងសូមឲ្យនៅភាពស្ងប់ស្ងាត់ហើយបើតែឃើញពួកគេហៅថាក្រុមមកខាងទៀតប្រមូលផ្ដុំគ្នាក៏ប៉ុន្តែក៏ពុំអាចនឹងធ្វើអ្វីធ្វើឲ្យខាងអាវក្រហមនឹងមានការព្រួយបារម្ភដែរពីព្រោះកម្លាំងរបស់គេក៏គេមានច្រើនដែរនេះលោកស្រីស៊ីដាដែលជាមេដឹកនាំនៃក្រុមអាវក្រហមគាត់បាននិយាយថាគាត់នឹងធ្វើសន្និសីទកសែតថ្ងៃរសៀលនេះហើយការដែលធ្វើសន្និសីទកសែតនេះគឺគោលបំណងគឺទប់ទល់សភាពការកុំឲ្យបងប្អូនប្រជាពលរដ្ឋអាវក្រហមរបស់គេនឹងមានការព្រួយបារម្ភអំពីសកម្មភាពរបស់ក្រុមម្ខាងទៀតគឺក្រុមលោកអភិសិទ្ធវិជ្ជាជីវ៉ាពីព្រោះថាមានកម្លាំងមិនជាច្រើនប្រមាណទេដែលគេប្រមូលផ្ដុំគ្នានោះបាទដូច្នេះគេមើលឃើញថាការប្រមូលផ្ដុំរបស់ក្រុមម្ខាងទៀតនោះគឺមិនអាចនឹងលុបនៅការប្រមូលផ្ដុំរបស់ក្រុមអាវក្រហមបានទេហើយលោកចតុផនរូបផាន់ពីយប់មិញគាត់ក៏បានលើកឡើងដែរថាក្រុមអាវក្រហមមិនពិបាកទេគេថាគ្រាន់តែផ្លុំកញ្ចែមកជ្រែកគឺជុំគ្នាតែម្ដងបាទជុំគ្នាឲ្យលើសពួកដែលប្រមូលផ្ដុំពួកអាវលឿងក៏ដូចជាពួកអភិសិទ្ធនេះ10 ដងគេថា10 ដងមកផ្លែតភ្លាមហ្នឹងបាទដូច្នេះយើងក៏រងចាំមើលទៀតតើការទប់ទល់នៃសភាពការដោះស្រាយនៅទំនាស់នយោបាយរបស់ប្រទេសថៃរវាងគណៈបកកណ្ដាលជាមួយនឹងគណៈបកប្រឆាំងក៏ដូចជាក្រុមអាវលឿងនឹងយ៉ាងដូចម្ដេចយើងរងចាំមើលទាំងអស់គ្នាទៀតសូមអនុញ្ញាតសម្រាប់មកផ្លែតសិន